Maybe
ជាកីឡាករឆ្នើមប្រព័ន្ធយុវជនរូបកីឡាករនិស្សិតសម្ដែងស្ម័គ្រចិត្តតាមបីសម្ដែងពីប្រដាល់បងប្អូនជាកំពូលកីឡាករដែលឆ្នើមឆ្នើមជាប្រទេសហើយចេញមកសម្ដែងជាលក្ខណៈកាយសាវទានៅក្នុងទ្វីបទី1ដល់ទ្វីបទី9ជុំទេសនាបងប្អូន ហើយសូមស្វាគមន៍ដល់អ្នកទាំងអស់ទាំងពួងតាមពេលដែលបងប្អូនមកទស្សនាកីឡាករនៅទីលានប្រព័ន្ធយើងក៏មានលួចសិក្ខាមាសអ្នកអាចថាឯកសារមាសបងប្អូនអាចជឿទៅអ្នកទាំងអស់ទីឯកសារយើងទាំងអស់បងប្អូនឯកសារនេះអត់មានទូទេមានតែនៅទីលានរបស់កណ្ដាលបងប្អូនហើយក៏យើងមានសហព័ន្ធសហយន្តដែរខ្ញុំទៅសិក្ខាហើយ ហើយខ្ញុំមានពរតាមជាជំនួសមកឲ្យសហព័ន្ធកីឡាសុខភាពកម្ពុជាបន្តមកដល់កម្ពុជានិងបន្តសកម្មភាពរបស់កម្ពុជាបន្តមកដល់កម្ពុជាជាអ្នកផ្នែកផ្លូវបរិបាលផ្នែកសម័យជួនរបស់កម្ពុជាបន្តមកដល់កម្ពុជាបន្តមកដល់វិជាជីវៈផ្នែកផ្លូវបរិបាលផ្នែកសម័យជួនរបស់កម្ពុជាបន្តមកដល់កម្ពុជាបន្តមកដល់វិជាជីវៈផ្នែកផ្លូវបរិបាលផ្នែកសម័យជួនរបស់កម្ពុជាបន្តមកដល់កម្ពុជាបន្តមកដល់វិជាជីវៈផ្នែកផ្លូវបរិបាលផ្នែ
ខ្ញុំសូមថ្លែងអំណរគុណដល់បងប្អូនទាំងសាលានៅលើទីលានរបស់កតោរដ្ឋឆ្នាំយើងពឹងឃើញថាបងប្អូនជួយចិត្តនិងគ្រប់គ្រងក្បាច់ទូរបស់កតោខ្មែរនេះសូមត្រឡប់មកសម្បត្តិតាត្រឡប់ទៅវិញសម្បត្តិរបស់បងប្អូនសូមឲ្យរស់ស៊ីមានបានសុខភាពល្អសូមជួបតែសេចក្តីសុខនិងសេចក្តីចម្រើន ខ្មែរជារបាំទាំងឡាយប្រជាប្រិយក្រុមគ្រួសារខ្មែរជាអ្នកអភិវឌ្ឍន៍តាមបីនឹងស្ទួយនៅក្នុងបច្ចុប្បន្នរបស់ខ្មែរជាផ្នែកផ្ទាល់ជាតិតំណាងខ្ញុំ
The bear is always safe. I believe you're so good, I'll keep on asking like a crack.